ទេសនកិច្ចជនជាទីមេត្រីអ៊ុយក្រែនបាននិយាយថាប្រព័ន្ធការពារដែនអាកាសរបស់សហរដ្ឋអាមេរិកនិងអាល្លឺម៉ង់កំពុងសម្ដែងឫទ្ធិយ៉ាងមានប្រសិទ្ធភាពនៅចំពោះមុខការកាន់ឡើងនៃការវាយប្រហារតាមផ្លូវអាកាសពីសំណាក់ប្រទេសរុស្ស៊ី ប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀរ ហ្សេលែនស្គី បាននិយាយថាអ៊ុយក្រែនកំពុងមើលឃើញពីលទ្ធផលដ៏អស្ចារ្យពីប្រព័ន្ធការពារដែនអាកាសអាមេរិកនិងអាល្លឺម៉ង់នៅចំពោះមុខការកើនឡើងនៃការវាយប្រហារតាមផ្លូវអាកាសពីសំណាក់រុស្ស៊ី លោកហ្សេលែនស្គីធ្វើការកត់សម្គាល់ខាងលើនៅក្នុងសន្ទរកថាជីវីដេអូមួយកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះជាមួយការសង្កត់ធ្ងន់ថាប្រព័ន្ធការពារដែនអាកាសទំនើបៗក្នុងនោះរួមមានប្រព័ន្ធការពារដែនអាកាស Patriot ផលិតដោយ Zeroat America និងប្រព័ន្ធការពារដែនអាកាស Eristee របស់អាល្លឺម៉ង់បានបង្ហាញពីប្រសិទ្ធភាពខ្ពស់និងសម្រេចបានលទ្ធផលយ៉ាងអស្ចារ្យ លោកហ្សេលែនស្គីបន្ថែមថាអ៊ុយក្រែនបានបាញ់ទម្លាក់មីស៊ីលនិងយន្តហោដ្រូនជាច្រើនរបស់រុស្ស៊ីដែលបានបើកការវាយប្រហារតាមផ្លូវអាកាសពេញមួយសប្តាហ៍មកនេះក្នុងនោះរួមមានទាំងការបាញ់ទម្លាក់មីស៊ីល67គ្រាប់ច្រើនប្រភេទផ្សេងៗគ្នានិងយន្តហោដ្រូនប្រយុទ្ធ167សម្រាប់គ្រឿង គូបញ្ជាក់ថាទាំងរុស្ស៊ីនិងអ៊ុយក្រែនសុទ្ធតែកំពុងបង្កើនការវាយប្រហារលើកងទ័ពទៅវិញទៅមកព្រមទាំងឃ្លាំងអាវុធនិងហេដ្ឋារចនាសម្ព័ន្ធផ្គត់ផ្គង់យោធាខណៈអ៊ុយក្រែនកំពុងព្យាយាមវាយបណ្ដាញកងទ័ពរុស្ស៊ីចេញពីទឹកដីរបស់ខ្លួនក្នុងតំបន់ភាគខាងត្បូងនិងភាគខាងកើតនៃប្រទេស បាតុបីជាមានសេចក្តីរាយការណ៍ថាប្រតិបត្តិការវាយបករបស់ទីក្រុងគៀវមានល្បឿនយឺតយ៉ាវជាងការរំពឹងទុកក៏ដោយ បុរីមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ